nong nung krai prote. អ្វីដែលប្លែកអ្វីដែលអស្ចារ្យអ្វីដែលមិនអាចបំភ្លេចបានគ្រប់ស្នៀតគ្រប់ក្បាច់លូគឺគឺលោកប្រយុទ្ធបកប្រែលើសំរៀនព្រឹកថ្ងៃអាទិត្យលោកនេះកាន់តែរំជួយរុញធុតកាន់តែខ្លាំងក្លាជាងមុនកំពុងអ្នកប្រយុទ្ធគុណខ្មែរណាត់ជុំអ្នកប្រដាឆ្លងប្រទេសចម្រុះគ្រប់ជាតិសាសន៍លើសំរៀន ថ្ងៃអាទិត្យទី7ខែមេសាឆ្នាំ2019គូអន្តរជាតិប៊ូស្ត្រងហ្វាយធ័រអនហ្វាយចាំសម្អាតប្រកួតជាមួយយតបានផុតមកពីព្រះរាជាណាចក្រថៃគូពិសេសនួនរ៉ាថេនប្រកួតជាមួយសុលពិសិដ្ឋមៀកសវណ្ណរាប្រកួតជាមួយសោតខេវិនរួមទាំងអស់5គូជួបផ្ទាល់នៅទូរទស្សន៍អាស៊ីអាគ្នេយ៍កំពុងអ្នកប្រយុទ្ធស្នងមរតកគុណខ្មែរមកពីគ្រប់ទិសទីទូទាំងប្រទេសហើយក៏មានការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរៀងរាល់សប្តាហ៍ទៀតផងស
ខ្ញុំតែនិយាយជាមួយគេឲ្យបានច្បាស់លាស់ទៅបានបងស្រីប្រធាននេះគ្មានបំណងបែបនេះនោះទេគាត់បានកាត់គូតាំងពីមុនពេលបងរៀបការមកម្លេះណាព្រោះថាបងរៀបការចូលគ្រួសារស្ដុកស្ដំមួយហើយគាត់គិតថាបងប្រកាសជាលាឈប់សំខាន់ទេគាត់ថាយើងគួរតែត្រៀមជាមុនហើយរកអ្នកនិពន្ធល្អម្នាក់ឲ្យបានឆាប់បំផុតនៅស្រឡាញ់អូនណាស់អាទិនបងអើយនឹកអូនស្ពុះបឋមដោយហើយជាជាប់ទៅកំឡុង Boost Strong Stronger and Longer ញ៉ាំទឹកដោះគោ Ade ឆ្ងាញ់ធ្វើឲ្យសុខភាពល្អរាល់ថ្ងៃ Ade លេខ1គុណភាព ISO 22000ចង់ដឹងដំណឹងប្រភពការងារដំណឹងអាហារូបករណ៍ដំណឹងសិក្សាដំណឹងឡើងគេហដ្ឋានដំណឹងឡើងឋានៈតួនាទីដំណឹងពីស្ថាប័នជាតិស្ថាប័នឯកជនសូមរងចាំទស្សនាកម្មវិធីដំណឹងរីករាយផ្សាយជូនទស្សនាក្នុងពេលឆាប់ៗនេះលើកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍សូមទំនាក់ទំនងតាមទូរស័ព្ទលេខឬអ៊ីមែល goodnew@ctv.com.ka កាន់តែរំភើបកាន់តែអស្ចារ្យកាន់តែកក់ក្រើកកាន់តែសប្បាយរីករាយជាមួយការប្រគំតន្ត្រីដ៏អស្ចារ្យនោះគឺតន្ត្រីអ៊ីឈីតាន់ឆ្នាំ2019លោកអ្នកនឹងទទួលបានអារម្មណ៍ថ្មីថ្មីផ្លាយផ្លាយពីកំពូលតារាចម្រៀងល្បីល្បីទូទាំងក្នុងនិងក្រៅប្រទេសថ្ងៃសៅរ៍ទី6ខែមេសាឆ្នាំ2019កញ្ញាយូរីលោកមានប្រាសុគុនកញ្ញាបេប៊ីវេសុបនខ្លាយជាការពិតស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍និង Facebook Page អាស៊ីអាគ្នេយ៍ធ្វើការផ្សាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង11ព្រឹកតទៅតន្ត្រីឌីជីតាល់នាំមកជូនដល់អស្ចារ្យផ្ដាច់មុខដោយដល់កាលទី2ចែកពិតចែកលឿនខ្ញុំនឹងយកប្រាក់100លានរៀលទៅចែកជូនដល់មុខផ្ទះចាំជួបគ្នាណាខារ៉ាបាល់ជួយកែប្រែជីវិតរបស់លោកអ្នកខ្លាយជាមហាសេដ្ឋីភ្លាមភ្លាមខារ៉ាបាល់អ្នកតស៊ូដ៏អស្ចារ្យទឹកត្រជាកាមីបបកំប៉ោងដល់នៅសុខភាពដ៏ខ្លាំងក្លា Life is exclusively beautiful រីកូឡាសៀងភីវត្រាតាប៉េជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារថ្នាំដុសធ្មេញដ៏បូគូផ្កាឈូក2ដើម្បីសុខភាពអញ្ចាញនិងធ្មេញដែលស្អាតល្អពីធម្មជាតិត្រីខសញ្ញាមកុដជាជំរើសថ្មីសម្រាប់មេផ្ទះគ្រប់រូបត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើសគេនេះទីនមកឈ្មោះ My Passion
Freshy Winner อุปถัมภ์ปราณมกดาวตึกพลายเชอร์ Freshy ปีพลายเชอร์ปด 100%ต้องสักกรรมการกันไปที Freshy Winner พี่พลาดเชิดปัดมือร้อยเพียร้อยจากจำเรียบสู้บอมโอในกระโปรงแต่ตามนักทุนสนานในการไปที Freshy Winner สัปดาห์นี้ปัจจุบันไทยที่ไทยชิวจมูกนักดารากระดิ่งดอกชนามชนามมุกมุกมุกดิ่งพลายมุกอ่ะจ้าพลายไหมได้จูบดารากระดิ่งสัปดาห์มุกดิ่งริสโซ่มั้งอ่ะจ้าเอาแต่สายคลังบอมโอคลังไหมไหมเมนเต้เหยียดตื้อคือท่าขยมกรุบดาราคือขยมสลายต่างอ่ะนึงโจ๊กต่างอ่ะให้กรุบต่างอ่ะมันดูขยมอาจจะมึงเงี้ยเก้สำคัญมันดูเยอะนะเนี่ยน่าแต่ฉับรักเปียชมังชมัยโจ๊กจะมึงเงี้ยเก้แล้วเบียดบานจะว่าฉับแถลงรู้อ่ะปานนั้นมุกเลยสระพลายมองไงเนี่ยสระพลายเดี๋ยวสามีนปองสำนับขยมเมาปองใส่ยังจับปองใส่ไอ้หอดน้องดูมีแต่ปองเพราะเธอสกปรกชายยังได้ปองใส่อย่าเลยเติมกายเพศสาดกายเพศไปใส่เติมเปล่าเวงนะแต่จังเวงป้าอุ้นใส่ขี้ยมดอกเป็ดสิเป็ดอันจังเธอสอนจังหรือสิใบแกหาทับใบสิชูตะโก้อะไรเจ้าป้องป้องก็กับป้องแต่จังดังทาป้าอุ้นใส่เด็กบักขี้ยมจานเลี้ยงขี้ยมเติมเยอะกว่าจกนุ่มเหมือนชี้เชิดดักขนมหรือวงครัวซาเด็กบักขี้ยมประหารเชิดเติมแต่ประมาณไงนี่เตจ้าจังป้องป้องจังดังทาป้าอุ้นใส่เด็กบักขี้ยมชี้เนี่ยนะบันเตจก้งแต่จูบจมวยหนึ่งกวาดเตพลายจมไล่จะทำนะบันเตมุ่งหนึ่งจูบจมวยหนึ่งกวาดบัดกรรมที่ตัวมือกระสมออกก้นดอนจะประทำกรรมที่ปลายมกได้ตึกพลายเชอร์ Freshy ซีตึกเปล่าเชียร์ตึกพลายเชอร์ได้เก็บเช่นปีพลายเปล่าสดมวยร้อยเพริ่ย Freshy กรอจระบัดเนี่ยนั่งตัวบานโรเชียร์กรอจระบัดปัดปัด Freshy ตุ่มแป้งใบจูช่วยกัดบรรทอยเชียร์คลันจมหนุ่ยใบดงปีพลายตุ่มแป้งใบจูปัดปัดออกก้นจ้องดังถาตาดารากระจุกคือเชียร์ป้าอุ้นใส่ระบบใส่ตัวคือเช่นนะสมจูบจมวยบอลเตมีระบบดารากระจุกโดยต่อเติมบัดสมเชยอาเมียนโยเม่นะอาเมียนโยเม่อุ้ยรวยไม่โยเม่แต่กูมกยังทอมไฮปอนสไลป์อันนี้อันนั้นตัวตะมุยมึงอุ้ยลูกไอ้เรื่องอันนี้สนับนะปามาอัดนาตีบอลจะบอลพร้อมมาทือโยนายจะโชว์เรียนโชว์เรียนอันนี้นี่ยังมันอันต้องช่วยเราหนึ่งตัวนึงไปเยอะช่วยได้มองหลงงงมาชีวิตจังไงมีลูกนะอาเชียร์ดาตะบองโอนอาตัดตะบองโอนให้อาตูนตะบองโอนให้เวียตัวเองเลยอาตูนว่าตัวเฮียนเกออาโจเรียนมาเพียตอนตาเลยอยู่โจยังนะอยู่โจให้ยังโจเรียนตื้อแล้วยังซัวยังหลงงดหลงงยังจังลางทอมลางยังคร่อแมนอาตั้งโตไอ้ไตอย่าตั้งโตมีไอ้มวยใสใสนางเอาตัดเฮียนนี่แล้วซัวรองไอ้เชไอ้คลาบอาตะเรียนไงไอ้มือโอ้ยเจ๊จะปอนเรียนอะไรรับครบอายุไอ้นี่โอ้ยเจ๊พิซซ่าจะปอนโอ้ยเจ๊พิซซ่าไทยโอ้ยเจ๊จะปอนเตี้ยเจ๊ไทยเตี้ยไอ้ตะลุยเรียนปีก้าตะลุยเรียนปีก้าอะปกไอ้เก้าไหนอะได้บองบองเปล่าบองเปล่าฮะมีเป้บองไอ้มือจะปอนเนาะโอ้ยลุยมือลูนังน่าไปลุยมือกี่มือจังเรื่องกี่จ่าจ่าเกี่ยมือเลยนะมีนังนาคือตัวใส่ให้จะเปล่าเปล่าเนี่ยอายุประมาณชั่นน้ำไหมบุญชั่นน้ำไหมบุญชั่นน้ำเมื่อตื่นประดับประดาไอ้ด้วยทงเชียงปองใส่ประดับประดาประดับประดาเนี่ยสำเร็จไปไอ้ประดับประดาเนี่ยไม่ไอ้เจ๊ไม่ไอ้ไม่จังทงมันเลยเสียมั้งโอ้ยจะเอาหนังนี่ใส่เกินนั่งเอาทมอไอ้ขนมเนี่ยไอ้เอาชมนั่งกาคาดมาวิบไปอ่ะเทียบชูสกรรมเป็นคลุนก่อนเวรุรีทงอ่ะจ้าใบจุเอาเอานั่นคือทงกระไรเนี่ยบ้านเมื่อตะมอดเอาชมดังบองใส่มุ้ยเล็บบ้านอะไรเอาถ้าใจจะปนเอาใหญ่มาเอาคนเพิ่งใหญ่ก่อนนะเออยังขึ้นอ่ะบองอาบองเมื่ออาบุญยี่บองโอนอาตุ้มคำจักสาวประตูเปิ้ลในลุยมือคืนที่ไหนไปนับไปกินมือตัวเต้นเฮ้ยเบอร์ไซเก้เคยกินสไนด์อาโนมิงกับเมื่อได้บ้านเนี่ยมิงชนะในฮะเอาได้ดังที่นี่อาสเลงนั่งอ่ะไม่ไอ้บัดเมื่อเลยจะไปแต่โจ้ก็โจ้เลยดังได้ชนะมิงเนี่ยมิงมิงบัดเมื่อเรื่องนั่งพรวนเลยสบอดดิเคยรุกมิงไงมาจะมีสู้ดารากันอยู่ระบายเยอะมากจะมีสู้มาโอ้ยอ่อนเนี่ยสับอ่อนเผาอ่อนใส่ยอมไหมนั่งไงขนมใส่ใส่ก่อนนะนุ่มเฮ้ยดารากันเยอะอ๋อดอกเนี่ยดารีเหมือนเนี้ยบ
bà rõ mà nè, nó mới vô bà tầng phí mà chẳng? Bà tầng phí, ta khi nè xây mà cả nát, bà cả nát. Ồ. Xây cả nát lớp, bà cả nát cọng. Bây thơm xa ấy mà đang... Xa xây bông à côi vậy. Xa xa đấy. Dạ, xa chú đi xuất tư xin kì chân thân ở đây cơ phong tâm đang cảm vị thi Freshy Winner. Chà chàng mạch đáy bông bông xây ban châu nó không cảm vị thi Freshy Winner. Sbài chất. Bì bọn đập bằng buồn ấy. Sbài chất bùa thang ai ta kê hai nhau sbài chất bùa mau bàn lùi. Bàn lùi hay chưa chạy thật chân thế? Chẳng bùa nhóm to cái chưa chạy mà rồi phía rồi ta bà đang thật chân. Hay chô bệt. Cảm muốn nhóm bàn châu rùa mà đâu đây. Bà. Ta đang nhóm cút chúng với cô sớm ạ. Chà. Và các nó cứ lên cái phía chân cứ ở đây chứ nè mong á. À lấy cái bẩm bái cô sớm ạ chứ mà ổn ái nhá. Để xa ổn ái cà bị túi. Cứ nhảy ruộng tất cô sớm ạ ổn ái cà bị túi. Cứ mục ạ cọ cọ đôi khi nè. Văn ta sầm rạp đọc bênh vây tất tới chỉ mục sạch. Chẳng tới cái bẩm bái nhạc mục sạch mà chưa chú mối mục ạ cọ vây. À lại. Chẳng xa muốn cứ tranh mà đâu ngay ta xa ní. Cứ sẵn không than là ai chứ nè. Chiên đọc cả bạc lôi bằng bạc lôi. Đọc điên điên. Bạc lôi á. Ổn ái chưa chạy đọc vẹn bạc lôi đấy mà tử. Chưa chạy bố mà bị tiền mà anh nhóm ôi thụ mà đông mà sẵn ống mà. Ồ. Đọc về chạy đón ít xài đôn tao này nó chứ lụa thụ bế cục lịch. À lời bán khơi nhây. Chứ lụa xài bế lịch ôi bò nó anh chanh tại đây là. Bà à lời bán khơi nhây ta đang chụp bị ca tăng chật bọc quạt hả. Lời dân bật to chụp chùm mùi nâng đã ra với sơ bộ đồ bảo dương chọn đơn thả rút bình yên ná. Xùm chụp chùm mùi nâng vọt tìm mình bọc quạt đôi to tê. Chất รอบเซ็กซี่ยังไงนี่ดอกกออะไรคืนกูต้องคืนอะไรล่ะอ๋อชอบๆๆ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 ๆ
យើងស្មាផាត់ថៃបើផាត់កភៅមិញផាត់តភូអីផាត់តភូធម្មជាតិហ្នឹងមែនទេផាត់កភូផាត់តភូមួយផាត់តភូអីឈ្មោះហីបងអាចចុះប្អូនស្រីឈ្មោះអីអូនឈ្មោះកញ្ញាណុចបងកញ្ញាណុចកញ្ញាណុចឆាស្រីណុចស្រីណុចទេណោះចាឥឡូវយើងចាហៅខ្នុចណុចទៅហៅខ្នុចមកហៅខ្នុចអញ្ចឹងបានអូនចុះឈ្មោះក្នុងលេងការលេងកំ pl ែងណែព្រោះកំ pl ែងគេច្រើនហៅមីហៅខ្នុចហៅកតុហៅរលីនអីចឹងអាផេចអីចឹងទៅចាឥឡូវយើងដូរគ្នាតោះតោះយើងចាប់ជីគូចាប់ជីគូហើយឥឡូវប្រែចង់នៅខាងបងឬនៅខាងចម្រុងនៅខាងស្អីស្អាតមកយើងមកខាងនេះអូនបងប៉ុនខ្លួនខ្ញុំដឹងថាដៃរបស់ខ្ញុំរត់ដល់ប្របែកគ្នាពីនៅមួយគ្នាអត់កើតទេខ្សាប់ដូចទៀះបាននេះពីនេះទៅខ្ញុំវិញខ្ញុំដឹងថាបងរលីនគឺអូយខ្ញុំនឹកចេះចំណងជើងជាងរលីនណៃមកមកអីយេខ្សាប់ហ៎ទៅទៅណានោះទៅណាទៅណាទីទៅវក់វក់មិនយីបងមកកោសាហាវហ្មងណាឥឡូវចេះតារាគាត់មកដល់ហើយដើម្បីលើកកម្លាំងចិត្តនិងលើកកម្ពស់ស្មារតីក្នុងការប្រកួតត្រូវតែញ៉ាំទឹកបាជើហ្វ្រេស៊ីជាមួយសិនបាទចាចាខ្ញុំយករសជាតិក្លែនតែគេមាសមេស្រីអាចស្គួនដូចជាវាស្គួនតែជើងសមនឹងខ្លួនរៀងស្រឡូនចង់កែអូនតូចទីចិត្តមួយណាមកវាសក់វែងអនឡាញណាត្រគាកក៏សាយណាតែអ្នកណាមិនចង់ចាប់បើសិនជាបានមកបងសំឡេងពុកពីកន្លងអូនស្អាតទាំងអូនមិនបានមេកអាប់ពេលអូនមកលេបទឹកកំប៉ុងមកអូនអ្នកណាក៏មិនអាចព្រៀបអូនដែរមើលពីមុខមើលពីក្រោយលោកអើយសំអីសំអីយ៉ាងនេះចូលមកនេះចូលមកនេះចូលមកអូនរួមនឹងបងចូលមកនេះចូលមកនេះរួមទៅជុំគ្នាតកោហ៎រំសកលសុខគណៈលេខខ្លាំងនេះបាទឥឡូវនេះបាទគេថាជុំគេថាពីអ្នកនេះស្វិនយកអត់ស្វិនឥឡូវយើងខ្ញុំផឹកចូលមាត់ហើយខ្ញុំបើកមាត់យើងអូអានឹងលើហើយអានឹងឥឡូវផឹកមើលអត់ទេផឹកទាំងកំប៉ុងគេនឹងជាឲ្យវាថោបដល់ឆ្ងល់ផឹកទាំង
កំប៉ងចង់និយាយហោហោទឹកកំប៉ងចូលហ៎មាត់មែនចាហ្នឹងហ៎អូប៉ាលោកព្រះអើលោកព្រះលេបកំប៉ងចូលហ្មងអីចាអរគុណចាហើយសម្រាប់វគ្គនេះគឺថាយើងការចាប់គូយើងបានបញ្ចប់ហើយអញ្ចឹងទេមុននឹងការប្រកួតប្រជែងគ្នាក្នុងការទូទាយប័ណ្ណចម្រៀងពីកម្មវិធីក៏សូមសម្រាប់មួយផ្លែសិនញ៉ាំទឹកផ្លែឈើ Freshy ដើម្បីបបិសោតថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% New Freshy Winter Melon, refreshingly cool. Freshy ក្រូចរបាច់ឆ្ងាញ់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ក្រូចរបាច់សាច់ក៏ជាសាច់ក្រូចទឹកក៏ជាទឹកក្រូចពេជ្រ 100% ទឹកផ្លែឈើ Freshy ពីផ្លែឈើពេជ្រ 100% ការវិវត្តរបស់សកលលោកពីមួយថ្ងៃទៅមួយថ្ងៃគ្មានទីបញ្ចប់ទាំងបច្ចេកវិទ្យាធនធាននិងនយោបាយជាកូនសោសេដ្ឋកិច្ចពិភពលោកតើសេដ្ឋកិច្ចពិភពលោកបានផ្ដល់ផលប្រយោជន៍និងជះឥទ្ធិពលអ្វីខ្លះដល់ប្រទេសកម្ពុជាចង់ដឹងច្បាស់ព័ត៌មានជុំវិញប្រទេសកម្ពុជានិងពិភពលោកគឺមានតែមួយគត់ក្នុងកម្មវិធីកិច្ចសន្ទនាកម្ពុជានិងពិភពលោកភាពរីកចម្រើននិងបញ្ហាប្រឈមទាំងឡាយត្រូវបានបកស្រាយនិងចែករំលែកដោយវាគ្មិនល្បីល្បីទាំងក្នុងនិងក្រៅប្រទេសផ្លែឈើ Freshy ពីផ្លែឈើពិត 100% ស្ដាប់សង្គមរអូថារងចាក់ខ្ញុំយូពេលនេះខ្ញុំមកហើយគំនិតកាន់តែសំស្រាយថាអូស្រាយតើខ្ញុំថាអូអូសប្បាយណាស់ណាអូអូតារ៉ារ៉ាតាអូអូថាមើលថាមើលអូអូអូទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ចាឥឡូវយើងចូលមកដល់វគ្គនេះគឺវគ្គមួយដែលជួបជាមួយនឹងតារាកិត្តិយសក៏ដូចជាតារា Facebook ចាប្រកួតប្រជែងគ្នាក្នុងការលេងហ្គេមទូទាយនៃចំណងជើងប័ណ្ណចម្រៀងហើយក៏ដូចជាហ្គេមមួយទៀតបើសិនជាអត់បានទូទាយប័ណ្ណចម្រៀងទេគឺជើងចូល Super Eating Super Eating អញ្ចឹងគឺថា Super Eating នេះវគ្គនេះគឺប្រកាសជាប្រហែលជាមិនឈ្នះរលីនទេពីព្រោះរលីនពីព្រោះញ៉ាំចាញ់គេគាត់ញាត់ទាំងចានយកទាំងប្រេកហ៎អាណៃបើនិយាយរឿងញ៉ាំអាចឈឺរលីននេះមែនទេអត់ឈ្នះទេអឺទម្លាប់ខ្ញុំគឺគេថាសល់ពូចតណពីម៉ែខ្ញុំមកគឺគាត់អត់ចូលចិត្តញ៉ាំទេគាត់ចូលចិត្តខ្ចប់បាទតែកម្មវិធីផ្សេងៗខ្ចប់បាទបើសិនជាខ្ចប់ជិះនេះបើសិនញ៉ាំបើសិនជាខ្ចប់ហ្នឹងគាត់ខ្ចប់ហើយតែខ្ចប់ជាពងមាន់ពងទាបានថាលេខ0អូគាត់បានទទួលលុយយកទៅផ្ទះវិញទេចាបរលីនគេសុកចិត្តមានបញ្ហាសុកចិត្តលេបទាំងចានលេបទាំងចៅលេបទាំងកៅអីចឹងណាចាខ្ញុំនិយាយទៅរបស់អីក៏ដោយគឺខ្ញុំខ្លាចខានអញ្ចឹងដូចទឹកផ្លែឈើ Freshy អញ្ចឹងពេលដែលខ្ញុំញ៉ាំទៅគឺខ្ញុំអត់អាចឲ្យកំពប់មកតំណក់ទៅលើអត់បានទេព្រោះថាមានអត្ថប្រយោជន៍អញ្ចឹងនេះខ្ញុំត្រូវដាក់កំប៉ុងទាំងមូលតែម្ដងលេបចាលេបលេបកំប៉ុងទៀតចាដើម្បីខ្លាចគេរើសកំប៉ុងយកទៅលក់ចាខាតទៀតគ្នាអញ្ចឹងឥឡូវមុននឹងជួបជាមួយនឹងការប្រកួតក៏ដូចជាការទស្សន៍ទាយប័ណ្ណចម្រៀងខ្ញុំមកសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្នែកមុខដោយទឹកផ្លែឈើ Freshy ទឹកសណ្ដែក
ប្រើគ្រាប់សណ្ដែកច្រើនជាងគេជម្រើសយកតែគ្រាប់សណ្ដែកលេខ1ទឹកសណ្ដែកហ្វ្រេស៊ីទឹកតឡាចថ្មីជួយកាត់បន្ថយភាពតានតឹងជួយសម្រួលសរសៃឈាមបេះដូងបង្កើនភាពស្មបំប៉នកម្លាំងរាងកាយហ្វ្រេស៊ីផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាងកាយត្រូវការជាចាំបាច់ញ៉ាំទឹកផ្លែឈើហ្វ្រេស៊ីសម្បូរដោយវីតាមីនស៊ីជួយឲ្យអារម្មណ៍ស្រស់ថ្លាបែបធម្មជាតិចែករំលែកទឹកហ្វ្រេស៊ីជាមួយមនុស្សជាទ
mà đó vẹn đấy cứ vẹn mua để dương tra ca bật tua bật chân cái nĩa đau mình vô mục hạ squat cái nĩa rồi mình squat tê pi pro tập prap pi pom pram rồi đồ pi pom pram rồi đồ lá cầm phong tài rong chấm cha đồ lá cái đồ vô tiếng pi crom à lấy cha chỉ biết chơi từ pi crom cứ dương tu thì bật chấm riêng dương miếng phẩm mũi bật đặc trưng bên này xem tu thì chân nè na đại ti à tập hiệp ti bán đó rút ta tại mà crom nam mũi để bao chứ nè chân nè bao chứ khi mình sệt biết thả mình sệt nước ti là hô tổ quạt thì khó bật áo sệt và cô ta crom mũi tiền ឡើងចែឧទាហរណ៍ថាបើអូនបានក្រុម A ក្រុម A អូនអាចមានសិតទាយប័ណ្ណចំណងជើងប័ណ្ណចម្រៀងនឹងមុនអូខេប៉ុន្តែប័ណ្ណចម្រៀងនឹងចាញ់មកហើយយកអត់ចេះតែយើងឧទាហរណ៍ថាយើងចេះប៉ុន្តែយើងចង់បានកាច់ពីចង់កាច់ក្រុមគេអើយើងបោះឲ្យទៅក្រុមនោះបោះមកវិញបោះមកវិញយើងបាន4បន្ទុកយល់យល់ចាំបោះអត់បោះបើអត់បោះបាត់បោះគប់ចោលហើយទៅយើងទាយទៅបើទាយខុសគេពីណីពីណៃឲ្យបានសិតថាកាគេទៀតចាពីណៃធ្វើអីពីណៃយកតាគៀបនេះគៀបច្រមុះគៀបកន្លែងផ្សេងផ្សេងអូយខ្ញុំឲ្យគៀបដើមហើយនឹងយកភ្លើងរុកគូតហេហើយក៏ខោខៅបាក់សុំទៅផ្ទះមកសុំទៅផ្ទះមកគេហើយនឹងមួយទៀតបើសិនទាំងពីរក្រុមមិនទទួលដបរៀងខ្លួនគឺចូលដល់វគ្គមួយទៀត Super Eating ណាបាទអើនិយាយប្តីខ្ញុំនេះអត់និយាយមួយម៉ាត់សោះនេះបងមកនិយាយខ្លះមើលទៀតប្តីចុះបើសិនគាត់អត់គាត់ថាបាត់ហ្នឹងគាត់ចេះស្រាប់តែគាត់បោះមកឲ្យខ្ញុំខ្ញុំអត់ចេះខ្ញុំបោះទៅគាត់វិញធ្វើម៉េច4បន្ទុកអានោះ4បន្ទុកមកខាងគេវិញបាទហើយចុះបបោះទៅបងបងមិនឈ្នះបាត់ហ្នឹងបាទបាទបាទឥឡូវយើងនឹងបោះគេវិញគេយក4តែបើគេច្រៀងហ្មងគេបាន12ទេបាទអូចាស់មកអភ័យពយល់ឆាប់យល់ទៅម៉េចតំណាងគួរបាល្អបងតំលៀងគួរតំណាងតំណាងខាងបៃប្រផលប្រេកពេលខ្ញុំដាក់តែណាស់គេតែតែមើលមកខ្ញុំហើយគេបដាំសិតតគ្នាថាបងដេវីសង50ដុំបើតែម្ដងយូរតែមួយទេហោះរំហើយប៉ាឲ្យបណ្ដោយណាតោះ1 2 3ចាក់ភ្លេងគេទៅឈឺស្នាមដែរសំបូរអ្នកស្នាមជា1 2 3 5ទៅមកខ្ញុំជាប្រែខ្ញុំដាក់ស្អីស្អីគាត់អៀនតាហេតុថាខ្ញុំជ័យលេងតែកុំខាច់តែការពិតគឺវាចាហើយឡើយក្រុមនាងខ្ញុំគឺអ្នកមានសិទ្ធទស្សទាយចំណងជើងបាត់ចម្រៀងមុនអូប៉េរ៉ាទ័រចាប់ដើមបាត់ទី1ចាប់ពីពេលនេះរឿងគ្រប់យ៉ាងត្រូវបានបាញ់ចប់ត្រូវខឹងឬស្អប់សូមមុនបន្ទោចុងណាព្រោះពេលនេះយ៉ាងត្រូវប្រូទាគុំបាទឥឡូវសូមសួរទៅប្រេកទាយឬក៏ដាប់បលពីអ្នកនៅភាសាទេទៅណាអូនស្គាល់ទេអូនអូនឯងភាសាចូលរ៉ោហ្នឹងបើអាចទាយបានក៏ទាយភាសាចូលរ៉ោអូខេអូនដឹងទេញ៉ាំចូលឥឡូវទាយអូយពួកអត់ដឹងទេណែខ្ញុំណែខ្ញុំអាសាធ្វើការនៅក្រៅគេអត់ដឹងទេអញ្ចឹងឥឡូវចុះទីរឿងបោះឲ្យគេឥឡូវបោះឲ្យគេដាប់បលដាប់បលបាទខ្ញុំសុំអត់បោះឲ្យសុំកវែងចោលហ្មងឥឡូវហេបោះពីកវែងនេះខុសខើពេកឥឡូវគេបោះឲ្យអណៃហើយគឺបើចេះរឿងយកតាំងតទួលអត់ទេតទួលបើតទួលបានន័យថាអូយបាត់បាត់លោកឌូវរៈសិតថ្ងៃខ្ញុំមិនដឹងហ្នឹងហើយតទួលណាចុះបានឲ្យទៀតទៅគឺទទួលបានពីបន្ទុហើយនឹងបានសិតទៀតបាទ1ឥឡូវសម្រាប់តាទាយណា1 2 3ទោះចាក់ចេញក៏នៅស្នែទោះចាក់ចេញក៏នៅស្នែចាប់ផ្ដើមបើកកំពីឃើញណាឲ្យអញ្ចឹងនៅបើកចំណងជើងបាត់ចម្រៀងមើលនេះបើកទោះចាក់ចេញក៏នៅស្នែបាត់នេះទោះប្រាប់ថាទោះចាក់ចេញក៏នៅស្នែគឺជាចំណងជើងដែលមិនខុសទេទៅតាមពីបន្ទុកបដាយខាងខ្ញុំមកពីបន្ទប់ប៉ាសិននៅខាងព្រែកចដាទេណាបាទតោះបတ်ទី2ថ្ងៃនេះជុំចង់រំទិញមកអូនខ្ញុំខ្ញុំឈឺមួយអត់ទេញ៉ាំព្រៃមករត់ជុំខ្លួនហាប់ប៉ុណ្ណឹង DJ ចាយលឺមកពីកំពុងចាក់ភ្លេងពុំឲ្យរំលេងរំទិញខ្លួននៅក្បែងលេងតាមភ្លេងអីណា
ឥឡូវប្រេកនឹងសេខួចសម្រាប់ថាទាយឬក៏ដបលសេខួចអើសេណុចសេណុចបាទតាមការឲ្យម៉ូពីផ្លូវក្នុងរបស់ខ្ញុំមកអូអូនចូលរូបអូនសក់ដាញ់អូនណាខ្ញុំចូលរូបដាញ់រួមគ្លៀបបងសក់ដាញ់សក់កញ្ញាអញ្ចឹងតាមការឲ្យពីផ្លូវក្នុងមកគឺបាត់នេះទំចែងទេទំចែងទេបាទត្រូវទៅបាត់អ្នកជ្រៀងបាត់អ្នកណាសុំទោសបងអត់សួរថាបាត់ទំចែងបងសួរចំណងជើងអីបាទសុំទោសចំណងជើងបាត់នេះគឺឥឡូវសិមែកថាទាយទាយបាទខ្ញុំទាយបាទទីខោជំរាបថាបងអូនគឺផ្ដោតសិតឲ្យរលិនវិញហើយបាទគឺចំណងជើងបាត់នេះគឺមានចំណងជើងថាប័ណ្ណនេះណាអត់ដឹងប័ណ្ណនេះបាទគឺហើយមានកផ្លែងអូនមកកំប៉ុងអូនគឺមានចំណងថារំបុកបាសវ៉ាន់បុកបាសរំបុកបាសបុកបាសអូខេរំបុកបាសបាទចំណងជើងគាត់ថារំបុកបាសមិនមែនរំបុកឡានបុកម៉ូតូអាហ្នឹងគ្រោះថ្នាក់ចោលបាទរំបុកបាសអញ្ចឹងប័ណ្ណនេះគាត់ថារំបុកបាសគឺជាចម្លើយដែលបងជម្រងមិនខុសទេខុសមិនត្រឹមត្រូវទេម៉េចប័ណ្ណនេះគឺមានចំណងថាបុកបាសអូនថែមរំអូនទេថែមអូនអូនរីចំណងសងអូនណែអូនអូនរីចំណងសងលើឆាអូនខ្ញុំចង់និយាយថាខ្ញុំរំមិញគឺប័ណ្ណបុកបាសអត់មែនអូនទេហើយស្ដាប់បាច់បាច់បាច់មិញគាត់ថារំបុកបាសអញ្ចឹងខុសហើយអូយព្រមបោះមកហើយនេះអ្នកដឹងហ៎អូយដឹងស្លាប់អញ្ចឹងឥឡូវថ្ងៃនេះខ្ញុំប្រញាប់ហ្នឹងខ្ញុំខ្ជិលលេងប៉ុណ្ណឹងគេទៅចេញស្អីគេពេចថៃហ៎ណាអូប៉េរ៉ាទ័រប័ណ្ណទី3ប័ណ្ណទី3ណាខ្ញុំប្រញាប់ខ្ញុំប្រញាប់អូនចាបាទសិតខាងរលីនវិញម្ដងណាប៉ាជីកាប់មួយបងឯងអត់អីទេពូអើយខ្ញុំតាក៏បានដែរក្រមុំបងណាយអូនទៅវត្តណាមានស្រាក់មានកាសំហូលផាមួនអូនទៅវត្តណាកំឡោះបងសុំទៅផងជីកងមានបានខ្លាយឲ្យសំដឹកស្រីអូនច្បាស់ទេអូនទាយឬក៏ដបល1 2បីសម្រាប់ចិត្តដបលច្បាស់ហើយដបលបោះបោះដបលដបលទៅខាងព្រែកទាយហ្មងចឹងអ្នករួមបើសិនជាព្រែកបោះទៅវិញគឺ super eating បាត់ហ្នឹងគឺតាំងពីតូចមកហ្មងបងទៀតហើយទៀតហើយអូនទៀតហើយតាំងពីតូចហ្មងនិយាយអូនមិនខុសភាសាអូនតាំងពីតូចមកគឺខ្ញុំអត់ដែរលឺទេអត់ដែរលឺបងបាត់ហ្នឹងអាគេទំចាញ់ជំនាន់នេះអូភ្លេចគិតវគ្គមុនភ្លេចគៀបអាយភ្លេចគៀបអូយអាភ្លេចគៀបអាយសុំដោគៀបចុងដោះបាទគៀបចុងដោះតាអត់ដែរលឺសុំអត់ជួយបើអត់លឺដបលតើគេវិញទៅឲ្យវិញតាអញ្ចឹងរលីនទទួលអត់ទេរបស់គេហៅរបស់អកុសលអត់សិនជាអូនទទួលហើយទោះទីគឺបាន4បន្ទុប៉ុន្តែបើអត់គេគឺចូលវគ្គ super eating ឥឡូវមកខ្នេះវិញមកទីឬក៏បោះបានឯងបោះទៅវិញបោះបានបោះបានបោះទៅអញ្ចឹង super eating អញ្ចឹងអូនសូមធ្វើការជ្រើសរើសនៅអេ eat ហើយទាបបោះជំរាមវិញម្ដងទៀតយេសយេសយេសអឺយកក្រូចខ្ញុំតាមប្រស្នាខ្ញុំអូនឯងនិយាយដាក់មីក្រូមើល Freshy ក្រូចអញ្ចឹងតម្រូវឲ្យទាំងពីរក្រុមដើម្បីជ្រើសបន្ទុកមួយគឺទៅតម្រូវឲ្យប្រណាំងគ្នាញ៉ាំផ្លែឈើដែលស្រួលញ៉ាំបំផុតក្រូចឆ្មាឥឡូវនេះគឺទាំងពីរក្រុមបានត្រៀមរួចរាល់ហើយណ៎តោះ1ញ៉ាំមកដែរអស់មុនអីពីណាអស់មុនណាអស់មុនគឺបានទទួល1បន្ទុក1 2 3ញ៉ាំលេបអូនណាអត់មានអូអូយញ៉ាំលេបអូនណាញ៉ាំមើលសិនអត់មានអីទេកំឡុងចឹងអាប្រតែឥឡូវបន្ទុកបានទៅលើក្រុមរូលីនិងពីភូទៀតអូយលោកអាយលោកខោលីចំបើមែនហ៎ហ៎កដាស់នេះអីអីអីឥឡូវយើងឥឡូវគឺបានទៅលើក្រុមរលិនគឺរលិនសរុបបន្ទុកទៅគឺ3បន្ទុកក្រុមព្រែកគឺបាន0បន្ទុកឥឡូវយើងចូលបាត់ទី4ស្នេហ៍ពិសីគឺអ្វីដែលបងត្រូវបានបានហើយបានហើយពីណាអ្នកទាយបាត់បងរាជរលិនទាយមកចាប់ខ្លះអស់សង្ឃឹមហ៎ពេលខ្លះអស់សង្ឃឹមប័ណ្ណនេះមានចំណងជើងថាពេលខ្លះអស់សង្ឃឹមចម្លាយពិតប្រាកដនោះគឺស្នេហ៍ពិសីតែរ៉ែរ៉ៃចេះចង់បែហីហើយបងឆន់ស្បនរាជជាអាយដលរបស់អូនណាបងរាជរាជអូយអាណិតគ្នាណាសុខចិត្តលៀបក្រូចឆ្មាម្ដងពីរគ្រាប់លោកគាត់ក៏ឲ្យអោបគ្នារហូតអីប័ណ្ណនេះគឺជាប័ណ្ណដែល
ទីទៅគឺមិនខុសទេខុសទេអើយបាក់4ពិន្ទុចាប់ហើយព្រៃអើយពិបាកតាមឥឡូវចូលបាក់ទី5សុំពេលជួយទប់ទឹកចង់រៀកវិញព្រៃយ៉ាពីបាត់ចុងក្រោយធ្វើម៉េចជួយឲ្យបានណាបាត់ពិបាកបាក់ទី5បាក់ទី5ចាណែរទីខ្ញុំទៀតណាអូយអោបយ៉ាងនេះហ្នឹងបាក់ខែហ្នឹងបាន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 បាក់ខែញ៉ាំទៀតទឹកបានបានឥឡូវពិភាក្សាជាមួយដៃគូហើយនៅទីណាច្បាស់ហើយណាបើទីខុសយើងត្រូវគេពិន័យពីផ្អែបាយយើងបើទីខុសទៅពិន័យអស់សិតទៀតណាគាត់ច្បាស់ហើយច្បាស់ហើយបងអូខេបទនេះមានចំណងជើងថាបទនេះមានចំណងជើងថាស្នេហានឹងការងារស្នេហានឹងការងារណាគេច្រៀងត្រូវអត់វិរៈនិចវិរៈនិចបាត់នេះស្នេហានឹងការងារអាបាត់ដែលចាក់មិញ6បាត់នឹងឌីសនៅក្នុងឡានគាត់ហើយនឹងគាត់អត់ដឹងមិនបាត់នេះមានចំណងជើងពិតប្រកបគឺស្នេហានឹងការងារនេះហើយលោកអបអសាទររលីងមកបន្ថែមមួយពិន្ទុទៀតហើយចាំបានទទួល5ពិន្ទុអឺដល់ណាគេជើងមិញអើយប្រែជាយ៉ាងហ្នឹងនិយាយដាក់មិនក្រោមអឺមិញនឹងវិរៈនិចអូយដូចតែស្គាល់បាត់រលីនណាបាត់រលីនមានចំណងជើងបាត់អីខ្លះដៃគូបងណាឯងបាត់ដែរដែរខ្ញុំឆ្លាញ់ជាងគេបាត់អូនមានរោមឃ្លៀកឆ្លាញ់អូយហើយចុះឥឡូវមានរោមឃ្លៀកអត់មានតែរយរយចុះឥឡូវបើសិនជាឈ្នះបានលុយ2500ដុល្លារតើ2អ្នកហ្នឹងទៅណាហើយសង្សារធ្វើដោះអឺត្រូវតែធ្វើឲ្យតែសារនេះគឺជាសុតហ្មងបងជាចាគាត់សុំចាបាត់ចុះក្រោយតោះជាប់ទី8ជាប់ទី6បាត់ទី6បាត់ទី6ឯងសឡំជាប់ទី6ស្រីតូចច្រឡឹងមិនបាច់ខំប្រឹងតែខ្លួនទេស្រីស្រីតូចប្រយ័ត្នប្រយែងចេញណាបាត់ស្រួលតែអាចពិបាកតែខ្លួនទេស្រីក្នុងការសុខទីស្រស់ដោយរូបអូនមិនខ្វះទេប្តីបាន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 ឥឡូវទៅពីនេះសម្បាយថាទូទាយឬក៏ដាប់បលទូទាយអូខេបាត់ហ្នឹងហើយប្រកាសដែរថាចំណងជើងបាត់នឹងមិនដូចអ្វីដែលយើងបានគិតទេណាប្រយ័ត្នទេអត់ទេអូខេតោះបាត់នេះមានចំណងជើងថាស្រីតូចច្រឡឹងចំស្រីតូចច្រឡឹងខុសហើយអត់ខុសទេអត់ខុសឥឡូវបើគាត់ស្រីតូចច្រឡឹងហើយមានតែយើងទៀងទាត់ព្រោះបាត់មិញនេះតែគាត់ឆាក់មិញនេះជាបាត់ដែលដូចជាខ្ញុំថតថ្មីបងខ្ញុំវាភ្លេចខ្លួនឯងដែរតែឥឡូវបើគាត់តែស្រីតូចច្រឡឹងខ្ញុំតែចំណងជើងប្រកាសគឺមានចំណងជើងថាបាត់នេះមានចំណងជើងថាតែដឹងអាមែនអាហ្នឹងហើយស្រីតូចច្រឡឹងមួយទៀតស្រីតូចច្រឡឹងអំទូកាត់បង្ខំប្រឹងហ្នឹងក៏កបាយហ្នឹងក៏កបាយឯម៉ែក៏ស្រីចាអូហើយមួយទៀតស្រីតូចត្រមែដាតាមភ្លឺស្រែស្រងែបាំងបាត់ចាំពុះហើយបាត់មួយទៀតព្រោះវែកក្របីចាពុះវែកក្របីមិនពុះខ្ញុំពុះវែកក្របីធ្វើម៉េចពុះអើយពុះវែកក្របីមិនចង់ចេញពុះទៅចេញឆ្លើងវិញទេអូយបាត់បាត់ចឹងចឹងអញធ្វើបាត់អើយឥឡូវបន្ទុកនៅវគ្គនេះគឺបានទៅលើលោករលីងបួយបន្ទុកបានតែចឹងគឺតែខ្ញុំអបរេស៊ីលើកនេះលោកអើយមកលើកនេះក៏បន្ទុះហៀហោតែម្ដងអញ្ចឹងឥឡូវប្រេកនឹងសេណិចគឺបានចាក់ចែងហើយព្រោះវាក្រោយមាន3បន្ទុះមិនអាចប្រគល់ប្រជែងមកគេបានទេចែងវាក្នុងតែម្ដងហើយបងចែងតែម្ដងអរគុណអរគុណចំពោះមកលឿនទៅលឿនបាទអរគុណចំពោះស្ថានីយ៍ទទួលសៀកគ្នាក៏ដូចជាកម្មវិធី Freshy Winner ដែលបានផ្ដល់កិត្តិយសដល់ខ្ញុំបាទចូលរួមក្នុងកម្មវិធីគឺថាទោះបីចាញ់ឈ្នះតែគឺសប្បាយចិត្តជាមួយនឹងការចូលរួមហើយបើមានឱកាសក្រោយសង្ឃឹមថានឹងបានជួបលេងហ្គេមសប្បាយសប្បាយបន្តទៀតហើយជូនពរបើលេងឲ្យបានលុយច្រើន2500ចាសាធុអូនអរគុណអ្នកអូនណាបាយយ៉ាងណាក៏ដោយទាំងពីរនេះក៏មាននៅទឹកផាឈើ Freshy ក៏ដូចជាស្រោមសម្បត្តិជូនដែរសម្រាប់ការចូលរួមជាកិត្តិយសក្នុងកម្មវិធីរបស់យើងមិនឲ្យទៅវិញដៃទៅទេអន់សពន់ចិត្តទេគឺមានកាដូលួងចិត្តបាទជូនដល់អ្នកទាំងពីរក្រុមខ្ញុំមិនមែនចាញ់ភាសាខ្ញុំវាលេងមិនកើតភាសាក្នុងតុកក្នុងក្រុមខ្ញុំគឺសុយហ្មងបាទពីអត់ពីដល់ហើយខ្លួនឯងប្រាប់ធ្វើអីក៏ធ្វើមិនបានបានឯងមនុស្សយើងល្ងងយល់ហ៎ចាអញ្ចឹងចំព
con sài nấy lại chỉ trong trái miền ấy trong trái nó con chặt tập phải chơi phải xí ổn trong trái mà con ta lỡ tập phải xí để ban ở ốc tham là những nhóm hay để ở con cam thi phải xí để ban chơi những nhóm mà chơi luôn cam thi hay đây bốn nhóm mà cú ní cứ nhóm là lên kia tụi mình rồi tranh và tranh chừng ngày chừng ngày ở đây chân sập cọt ដូច្នេះខ្ញុំក៏សូមជូនពរដល់ក្រុមហ៊ុន Freshy បាទទឹកផ្លែឈើ Freshy សូមឲ្យដំណើរការល្អមានអតិថិជនច្រើនហើយលក់ដាច់ពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំឲ្យលក់ដាច់ឲ្យកាន់តែច្រើនបាទអរគុណជូនពរបងទាំងពីរសុខសប្បាយសុខភាពតាមផ្លូវណាជោគជ័យការងារបាទអរគុណចា៎ហើយកណ្ដោលេងសើចទេណាបើគេអាចមែនទេណាដូចត្រូវទៅនេះសប្បាយមែននេះបាយព្រះបាយបាយមើលលើឈ្នាននេះមកមុខចា៎អរគុណច្រើនឥឡូវយើងមុននឹងជួបជាមួយនឹងចា៎ហ្គេមនៅវគ្គទី2យើងមាន3ហ្គេមទៀតដែលត្រូវពួកគាត់ទាំង2នាក់ប្រកួតប្រជែងគ្នាម្ដងគឺក្បាលអ្នកណាសក់អ្នកហ្នឹងលែងមានជាដៃគូហើយអញ្ចឹងទេពីកម្មវិធីសុំសម្រាប់មួយផ្លិតសិនញ៉ាំទឹកផ្លែឈើ Freshy ដើម្បីបបិសោតថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% Freshly cool. រីករាយបង្កើនមិត្តភាពសុភមង្គលនិងក្តីស្រឡាញ់ក្នុងគ្រួសារជាមួយ Freshy ទឹកផ្លែឈើពិត 100% ល្អសម្រាប់សុខភាពអ្នកគ្រួសាររីករាយសុខភាពល្អញ៉ាំ Freshy ទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% តអែមមានត្រង់រីរុងដល់ណាឬមានចាំជួបសងសាដែលបានសន្យាថាមករួមលេងមើលនោះទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ចាឥឡូវយើងចូលមកដល់វគ្គនេះគឺជាវគ្គមួយចាវគ្គទី2ចាមានហ្គេម3ហ្គេមដែលហ្គេមទី1គឺផ្លែប៉ោមបដៅផ្លែក្រូចធ្វើម៉េចឲ្យដល់ទីអ្នកណាដែលបដៅទៅដល់មុនគឺអាចទទួលបាន1ពិន្ទុរំលឹកដែរថាកាលពីពេលមុនពួកគាត់មក6ពិន្ទុគឺចាត់ទុកជាមោឃៈពួកគាត់ក្រុមតែមួយតែឥឡូវលេខជាក្រុមគឺជាឯកជនចុះខ្ញុំយកអីផ្សេងមកនេះយកអីគេចេកហ្នឹងហើយយកប៉ោមក៏សឹងស្រួលចេកខ្ញុំតម្លែវែងហ្នឹងបងវែងមែនឥឡូវទាំងពីរនេះយកលេខលក្ខណៈគឺត្រូវយកផ្លែប៉ោមដែលចងខ្សែនេះបណ្ដើរផ្លែក្រូចទៅដល់ទីអ្នកណាទៅដល់មុនទទួលបាន1ពិន្ទុប្ដីយើងលេងមាននិស័យជាមួយគ្នាទៀតហើយណាតាអត់ទៅជាជាបបាប់ស្ងាត់ទៅមើលបងប្អូនញ៉ាំសិនបងណាអូនខ្ញុំយកប្រាប់បងជិះមានជូនថាចេះគឺបើសិនជាអ្នកណាម្នាក់ជិះតែ2ហ្គេមគឺទទួលបានធីលីភីតែម្ដងដឹងហើយចាប់ហើយហើយអូខេយកឡាយត្រៀមយាយបងបងសុំមួយចាអរគុណច្រើនប៉ុន្តែមុននឹងជួបជាមួយនឹងពួកគាត់ចាប្រកួតប្រជែងក្នុងហ្គេមចាប់ប៉មបដៅផ្លែក្រូចនេះក៏មិនភ្លេចពីម្ចាស់ឧបត្ថម្ភកម្មវិធីផ្ដាច់មុខគឺទឹកផ្លែឈើ Freshy Freshy ទឹកប៉មជាទឹកផ្លែឈើដែលគៀបចេញពីផ្លែប៉មសុទ្ធ 100%Freshy ក្រូចរបាច់អ្នកនឹងទទួលបានរសជាតិក្រូចរបាច់ពិតពិត Freshy ទឹកទំពាំងបាយជូរជួយកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូងពីផ្លែទំពាំងបាយជូរពិតពិតតាហើយហើយត្រៀម1 2 3
៣អូយកំលឹងពេកមួយមួយអូនអូនមួយមួយអូនទៅវិញណាអោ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 ពីពូអោបាយញ៉ាំសស្រក់រញ័ររញ័រអត់ទៅណាក៏បានដែរអូអូស្រីមិនបាត់អីទេពីពូចិត្តដល់ពីពូហើយអូយខ្ញុំពេកប្រាក់ចង់តែកសៃចកេះខ្ញុំពើឲ្យងើបខ្ញុំពើទៅនោះចាអង្គច្រើននៅវានេះគឺបានទៅលើប្អូនប្រុសពីពូពីពូឥឡូវយើងចូលដល់ហ្គេមទី2ហ្គេមកំប៉ុងទឹកផ្លែឈើ Freshy ហើយនឹងពេងប៉ុងអញ្ចឹងគឺតម្រូវឲ្យទាំងពីរនាក់ចាគឺផ្លុំគ្រាប់ពេងប៉ុងនេះរំកិលពីមួយកំប៉ុងទៅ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 មួយកំប៉ុងរហូតដល់ធ្លាក់ដល់ធ្លាក់សរុបថា complete បានមួយជួរតែតម្រូវឲ្យធ្វើបានទាំង3គ្រាប់តែបើសិនមកធ្លាក់មួយចំហៀងចេះគឺត្រូវលើកមកដាក់នៅខាងក្រៅវិញវាក៏អត់អីដែរបាទតែបើធ្លាក់ត្រូវលើកឡើងវិញចំហៀងគឺចាញ់តោះតែធ្លាក់ទៅដល់មុខបានឈ្នះបាទយល់ហើយណោះត្រៀមហើយនៅរលីនយកខ្យល់ផ្លុំហ្នឹងអត់មានយកខ្យល់គូតសង្ឃឹម 100% 50% បានរលីនអូនមិនយ៉ាងអូនចង់ចាញ់ចង់ឈ្នះមុខហ្នឹងមិនអត់ចង់ឈ្នះទេឥឡូវមិនបកលទៅឲ្យគេហ្មងទេអត់ឯងទេខ្ញុំចង់ឈ្នះអូខេតោះត្រៀមទៀតហើយអើយចំណេញហ្មង1 2 3เกมนี่คือรุ่นลิ้นกับตัวบ้าน1ปันตูค่ะสมาร์ทเนี่ยอะไรจะเจ้าเกมที่3ទៀតហើយអាយុเกมที่3នេះគឺសម្រាប់ថាចាញ់ឈ្នះក្នុងเกมที่3នេះហើយបើអ្នកណាឈ្នះក្នុងเกมที่3គឺអាចទៅដល់វគ្គបើកលុយបាទเกมនេះគឺជាเกมដែលត្រូវដាច់ព្រាត់ឲ្យអ្នកទាំងពីរទទួលបានជ័យលាភីទៅកាន់វគ្គបើកស្លាកអញ្ចឹងយ៉ាងណាក៏ត្រូវតែឈ្នះដែរបើសិនជាមិនអាចធ្វើបានទេគឺចប់ហើយបាទមានឱកាសទេចាំតម្រូវឲ្យចាអញ្ចឹងនិយាយថាហ្គេមនេះគឺងាយស្រួលមែនតើដែលតម្រូវឲ្យបងអូនទាំងពីរយកមាត់ទៅខំកែវចាឲ្យយកកែវយកមកដាក់ណែហើយយកដៃដាក់លើកែវនឹងមួយអូនយកមាត់ទៅខំកែវក៏លើកគ្នាឲ្យបាន4កែវណ៎ណាធ្វើឲ្យមុនគឺទទួលបានមួយពិន្ទុ4កែវស្មើនឹង4ជាន់ណាយល់ទេណោះយល់ទេអូនបែរមុខឲ្យហើយយកមាត់ខំកែវប៉ុន្តែអត់អាចយកមាត់ទៅខំกระดาษទេណាបាទបើកមាត់គ្នាមុនខំកែអូយតោះមកបានហើយខាតកូនគេងាប់ហើយលោកអើយលោកទៀតហើយទៀតហើយលោកអើយលោកតោះត្រៀមដាក់ដៃទៅក្រោយដាក់ដៃទៅក្រោយ1 2 3100%ก็โดนลิ้นให้ลิ้นประหยัดแม่นแท้โดนลิ้นตักมุ้ยๆนี่เป็ดน้ำมีเป็ดอะไรจะโดนลิ้นนะบาดเลยโดนลิ้นให้โอ้ยสนานแท้เลยปืนปั่นกันเนี่ยโอ้ยได้บ้านไหนดักกันเนี่ยบ้านเธอไปกับบ้านบ้านยายเรื่องกระมงโอ้ยสนานแท้ឈានទៅដល់វគ្គបើកស្លាកយកទឹកប្រាក់10លានរៀលពីកម្មវិធីគឺកញ្ញារូលីខ្ញុំមកជុំបងចាំខ្ញុំចាំទៀតអើឥឡូវចាអូនមិនដែរអារម្មណ៍មិនដែរពេលដែលឈានដល់វគ្គចិត្តដល់វគ្គបើកស្លាកហើយបែរជាមិនទទួលបានលទ្ធផលល្អបែបនេះមានអារម្មណ៍សុបាយផងភ័យផងអផងបុកពោះស្ដាយទេអូនស្ដាយក៏ស្ដាយដែរសម្លេងស្ដាយអូនស្ដាយខ្លាំងក៏ស្ដាយខ្លាំងស្ពល់គេថើបក៏ស្ដាយចាញ់ស្ដាយទាំងអស់អរគុណដោយអត់ស្រួលទេទៅបីចាញ់យ៉ាងណាក៏បងបានអូនត្រឡប់ទៅវិញចាអរគុណច្រើនឥឡូវមុននឹងជួលដល់វគ្គបើកស្លាកយកទឹកប្រាក់10លានរៀលពីកម្មវិធីចាអញ្ចឹងចាប្អូនឈ្មោះអីអូនភូចាប្អូនមានអីចង់ថ្លែងដល់កូនដល់ចាកម្មវិធី Freshy Winner ក៏ដូចជាក្រុមហ៊ុនទឹកផ្លែឈើ Freshyជាចុងក្រោយខ្ញុំអរគុណដល់ក្រុមហ៊ុនទឹកផ្លែឈើ Freshy ដែលផ្ដល់ឱកាសឲ្យខ្ញុំបានឡើងមកលេងក្នុងកម្មវិធីហើយជូនពរឲ្យទឹក Freshy មានអតិជនគាំទ្រកាន់តែច្រើនបាទអរគុណច្រើនចាអរគុណពរប្រសិទ្ធជូនពរសំណាងល្អជោគជ័យគ្រប់ការងារណាបាទអរគុណច្រើន
Facebook រលីនដល់លីនមីហ្វូតូស៊ីធីលោកឯលោកអរគុណដែលអត់អស់អាឡៃសោះហ្មងអរគុណនៅវគ្គក្រោយនៅបានជួយជាមួយនឹងការបោកស្លាកជាមួយនឹងមីហ្វូតូស៊ីធីសម្រាប់ពេលនេះកម្មវិធីទាំងមូលសូមស្វាគមន៍ Lesson ញ៉ាំទឹកផ្លែឈើ Freshy ដើម្បីបបិសោតថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon Freshly Cool Freshy គ្រូច្របាច់ឆ្ងាញ់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy គ្រូច្របាច់សាច់ក៏ជាសាច់ក្រូចទឹកក៏ជាទឹកក្រូចពេញ 100% ទឹកផ្លែឈើ Freshy ពីផ្លែឈើពេញ 100% ទឹកផ្លែឈើ Freshy ពីផ្លែឈើពេញ 100%ឥឡូវយើងចូលមកដល់វគ្គនេះគឺជួបជាមួយនឹងកញ្ញារូលីនចាបើកស្លាកយកទឹកប្រាក់10លានរៀលពីកម្មវិធីដែលចាតាំងពីប្រវត្តិសាស្ត្ររបស់គ្នាមកគឺមិនដែលលេងហ្គេមឈ្នះអ្នកណាទេចាឥឡូវសង្ឃឹមទេអូនថានឹងបើកយក2500នេះទៅកែសដន់សង្ឃឹមបងសង្ឃឹមតាមទាំងបានអត់10លានរៀលនឹងបានមកប្រងយកទៅគិតថាធ្វើអីមុនគេ10លានរៀលនេះក្រុមមកគេយកទៅធ្វើតំបូលទេអូយចុះមកចូលឆ្នាំជូនម៉ែចាឲ្យចុះភូភូមិញឯងអូលុយក្នុងបេងខ្ញុំអត់អីខ្ញុំមានមាន30000ណាចា30000ឲ្យទៅបេងឲ្យទៅភូទាំងអស់ចាអូចុះខ្លួនឯងអាណាចង់និយាយអនាគតធ្វើម៉េចអនាគតរបស់ខ្លួនឯងលក់ឡានលក់ឡាននឹងឡានអីឡានចាលក់ឡានឲ្យទៅគេបើកការ៉ាស់ឡានឬមួយក៏យកឡានខ្លួនឯងពងជិះយកទៅលក់យកឡានទៅលក់អូបាទអរគុណច្រើនមកនៅជួបជាមួយនឹងការបោកសាររបស់មីសុសុសុធីសូមអរគុណដល់មជ្ឈមណ្ឌលកម្មវិធីប្រាច់មកដោយទឹកផ្លែឈើ Freshy Freshy ទឹកសណ្ដែកប្រក្របសណ្ដែកច្រើនជាងគេជម្រើសយកតែក្របសណ្ដែកលេខ1ទឹកសណ្ដែកខាប់ Freshy ទឹកត្រឡាចថ្មីជួយកាត់បន្ថយភាពតានតឹងជួយសម្រួលសរសៃឈាមបេះដូងបង្កើនភាពស្មំប៉ុនកម្លាំងរាងកាយ Freshy ផ្លែបេះផ្ដល់នូវវីតាមីនចម្រុះដែលរាងកាយត្រូវការចាំបាច់ញ៉ាំទឹកផ្លែឈើ Freshy សម្បូរដោយវីតាមីន C ជួយឲ្យអារម្មណ៍ស្រស់ថ្លាបែបធម្មជាតិចែករំលែកទឹក Freshy ជាមួយនឹងមនុស្សជាទីស្រឡាញ់របស់អ្នកឆាប់បាយកាមកខ្ញុំបាត់ពីទំលាប់មួយខុងប្រងក្រដីក៏ចូលខ្ញុំទឹកណាម៉ាណែអេអរគុណដែលពេលនេះខ្ញុំបានសូមជម្រាបជូនលោកកណ្ដកាជូនដល់មីសវទុសុធីក៏ដូចជាលោកអ្នកដែលកំពុងទស្សនាកម្មវិធីរបស់យើងក៏បានជ្រាបថាឥឡូវយើងមានសាររបស់យើងគឺ8ជួរបញ្ឈរនិង3ជួរផ្ដេកដោយជួរទី1ដល់ជួរទី5គឺជាវាអត់ខ្វល់ហេតុអីបានថាអត់ខ្វល់ដោយសារតែមួយជួរមួយជួរមាន3ស្លាក2ស្លាកមានទឹកប្រាក់មួយស្លាកគ្មានទឹកប្រាក់ទោះបីជាបើកចាំកន្លែងមានអត់មានទឹកប្រាក់ក៏អាចបន្តបើកអត់ខ្វល់អ្វីទាំងអស់យល់ទេច
ចង់និយាយ5ជួនហ្នឹងដែរអូនបើកបាច់ខ្វល់ទេយល់ទេ4 5ដោយសារមានទឹកប្រាក់ហ្នឹងពីក្នុងមួយជួមានទឹកប្រាក់2ជួអត់មានទឹកប្រាក់2ស្លាកបាទចាអត់ទឹកប្រាក់តែមួយស្លាកទេអញ្ចឹងអត់បើកទៅព្រោះលុយតិចតិចទេយល់ទេបើសិនជាចំមកកន្លែងអត់ទឹកប្រាក់ក៏អាចបើកបន្តទៀតបានអត់បញ្ហាទេជួណា1 10ទៅ5 1 2 3 4 5អូខេបាទអញ្ចឹងដែលមានទឹកប្រាក់ចាប់ពី20000 30000 30000 40000 40000 50000 50000 60000 60000 70000តែប៉ុន្តែជួទី6និងជួទី7ជួនឹងដែលមានឧបសគ្គសម្រាប់បងអូនចាប់ Freshy Stop ហ្នឹងគឺថាមាន12ស្លាកក្នុងមួយជួមួយជួណាចាជួទី6 Freshy Stop 2ស្លាក Freshy Love You តែមួយស្លាកទេតើតើអូនបើកបាន Freshy Love You ហ្នឹងបានអូនអាចបន្តដំណើរចាមករត់ទឹកប្រាក់10លានរៀលពីកម្មវិធី10លានរៀលនេះហ៎នៅណាបើអូនឆ្លងផុត2នេះហើយគឺអូនអាចមកដល់នេះគឺអូនលែងខ្វល់ហើយគ្រាន់ទឹកប្រាក់តិចនឹងច្រើនអូខេមាន200000 300000និង10លានរៀលចាំបែរថា2នេះគឺមានស្តុកមានស្តុក2ទេ Stop ដល់2ឯណោះបាទមកមើលជួគឺមាន1ទឹកប្រាក់មានដូចគ្នាជួទី6ទឹកប្រាក់80000និង100000ជួទី7ទឹកប្រាក់120000និង140000យល់បានបាទតោះយល់ហើយនេះមាន1ហ្នឹងហ្នឹងហើយតោះចាប់ដើមជួទី1ពេលចិត្តនៅស្លាកមួយណាជួទី1នាងខ្ញុំពេញចិត្តស្រាបាច់កត់ទៅបាច់ទៅ Freshy ទឹកស្ដាយ1 2 3 Freshy 100% អត់មានទឹកប្រាក់ទេបន្តទៀតអត់ខ្វល់តោះចាគឺ Freshy ក្រូចទៅទៀតក្រូច 100% 1 2 3 40000រៀលជួទី3ជួទី3 Freshy ក្រូចទៀតមកមកជួទឹកកោថតទៅទៀតក៏បាក់ស្គាល់ក៏បាក់មកមកជួទឹកកោ1 2 3 40000រៀលទៀតយក Freshy ទឹកប៉ោមក៏ជឿចិត្តសុខស្រួលកំឡែងមានប្រឆាំង1 2 3 60000រៀលយក Freshy ទឹកស្ដាយទឹកស្ដាយ 100% អូអូយ2 3 70000រៀលចំបាន210000ហើយក៏ឥឡូវយើងជួដល់ចូលដល់ជួខ្វល់ជួទី6ដែលបងអូនត្រូវបើកមុននឹងបើកគិតមើលសិនថាយកទឹកផ្លែឈើ Freshy ប៉មឬក៏ផ្លែឈើ Freshy ក្រូចឬក៏ Freshy ទឹកសណ្ដែកថយទៅផោមអរេអត់ទេថយគិតអូអ្នកម្ដាយជាទីស្នេហានេះកូនហើយឲ្យកូនបើកបបបាត់តោះដឹងឲ្យបានហើយប៉ុណ្ណឹងហ៎បងញាក់ភ្លេចស្ដាំហើយមែនទេចង្រៃមែនចង្រៃគាត់នឹងយក Freshy ផ្លែក្រូចម៉ាក់ចិត្តគួយតោះទៀតបាទយក Freshy ទឹកស្ដាយអូខ្ញុំភ័យនិយាយមែនទស្សនិកជនទាំងអស់ជីទីមេត្រីហើយសំភីបេកលឹងណាបងក្រូចឬទឹកស្ដាយយើងមើលមើលយកចេះឬក៏ចេះចេះនេះកូនចេះចេះបាទតាស្រេចចិត្តណាអត់ដឹងអីនេះតោះគាត់មើលអត់អីទេលុយជួននេះដល់លុយឯងដល់កលុយឯងជួននេះដល់លុយគាត់តិចឯងច្រើនបងជិះមានអារម្មណ៍ថាណៃបានលុយប៉ុន្តែមិនដឹងតិចច្រើនហ្នឹងហើយបានវាយចិត្តឲ្យខ្ញុំអស់មែនឥឡូវនេះអស់ហើយខ្ញុំយកអស់នេះតាមទ្រុងធំប៉ុណ្ណេះរឿងអីអត់បានលុយយកសម្រាប់ទៅណាមួយណាក៏បានដែរយកទឹកខូចអូខេឥឡូវនៅមានឱកាសម្ដងទៀតដើម្បីជួនឹងរលីនគាត់ថាជួណាដែលចង់ផ្លាស់ប្ដូរឬក៏មិនចង់ទេអ្វីដែលខ្ញុំឆ្លាញ់ខ្ញុំមិនអាចផ្លាស់ប្ដូរបានទេដូចមនុស្សចឹងបើសិនខ្ញុំឆ្លាញ់ណាស់នេះហើយខ្ញុំប្រកាសយកឆ្លាញ់គេមួយជីវិតចឹងអ្វីដែលខ្ញុំហើមកទោះបីជាខុសឬត្រូវក៏ខ្ញុំត្រូវតែទទួលយកអូខេអត់អីឯអូនកម្មវិធីនេះមិនមែនពីពណ៌នារឿងស្នេហាទេមែនទេចាចាំដាំទៅលោកគេមើលឥឡូវរលីនបិចិត្តបើកនៅជួមានណាមុនបាញ់ចិត្តហ៎បើកលុយឬក៏បើកជួទី6ជិះទៅកុំឲ្យឃើញលុយយើងអាចទៅចោះកោគេសំបាក់ផ្លាក់តារំដាប់បណ្ដោយបងខ្ញុំជិះចិត្តរំដាប់បណ្ដោយពីណាមួយទឹកពីណាទៅមុនចាពីណាទៅមុនខ្ញុំជិះចិត្តចំភៀងមុនអាសូនាងស្រីកំអីមកជាប់បានសានណាកលយ៉ាងមួយ2 3អឺដលីនមាន80%នៅក្នុងដៃហើយឥឡូវ
ខ្ញុំសូមធ្វើការតេញចាតេញឲ្យ20ម៉ឺនទឹកប្រាក់នោះបានប៉ុន្មានហើយខ្ញុំឥឡូវនេះអត់ទាន់បានកំណត់ឡើយទេចង់និយាយថាឥឡូវនេះបើអានេះបានហ្វ្រេស៊ីលើបយូរមួយទៀតអូនអាចអានេះដឹងឥឡូវយល់ទេ